ឯកឧត្តមរំស្នេហ៍តូសំសុនមេបញ្ជាការតំបន់បដិបត្តិការសឹកក្រុងកំពង់ធំអមដំណើរដោយនាយនីតិហានកាយឡ័យទី1បានអញ្ជើញចុះសួរសន្ទុកនីតិហាន2រូបនៃបញ្ជាការឋានតំបន់បដិបត្តិការសឹកក្រុងកំពង់ធំនិងបានដើមយកថវិការួមទាំងគ្រឿងឧបភោគបរិភោគប្រជូនគណៈពេលដែលកំពុងតែព្យាបាលជំងឺដែលមានទីតាំងផ្សេងគ្នាស្ថិតនៅក្នុងថ្ងៃទី24ខែមករាឆ្នាំ2020ការចុះសួរសុខទុក្ខនេះទី1គឺលោកសេកម៉ានីនកាយឡ័យទី1នៃបញ្ជាការឋានតំបន់បដិបត្តិការសក្រងកំពង់ធំបានទទួលថវិកាចំនួន25ជនចំនួន 1,500,000 រៀលនិងទឹកផ្លែឈើ1កន្ត្រកបច្ចុប្បន្នកំពុងតែព្យាបាលជំងឺនៅគេហដ្ឋានស្ថិតនៅក្នុងភូមិសន្ទុកក្រៅឃុំកោះស្រុកសន្ទុកខេត្តកំពង់ធំបាទថ្លែងអរគុណមេបញ្ជាការឯកឧត្តមសំសុនដែលជាមេបោះបាទហើយលោកនាយកាយឡ័យមានរងហើយបងប្អូនក្រុមការងារទីជាការបន្តការសិក្សារបស់ទាំងអស់ដែលបានជួយឧបត្ថម្ភជាថវិកាជួយឲ្យខ្ញុំបានទៅមើលជំងឺអញ្ចឹងខ្ញុំក៏បានសះស្បើយខ្លះដែរហើយក៏សូមតែនៅថ្ងៃដដែលឯកឧត្តមមេបញ្ជាការតំបន់បដិបត្តិការសឹកក្រុងកំពង់ធំបានបន្តសាកសួរសុខទុក្ខលោកវរៈស្នៃត្រីសួរសាវឿនជំនួយការហិរញ្ញវត្ថុនៃតំបន់បដិបត្តិការសឹកក្រុងកំពង់ធំដែលកំពុងតែមានជំងឺនិងបានផ្ដល់ថវិកាចំនួន620,000រៀលរួមទាំងអង្ករ50គីឡូក្រាមនេះយើងចំនួន2កេសនៅគេហដ្ឋានគណៈពេលនេះកំពុងតែសម្រាប់ព្យាបាលជំងឺស្ថិតនៅក្នុងភូមិរំដេងឃុំតពាំងស្័យស្រុកកំពង់ស្វាយខេត្តកំពង់ធំនៅក្នុងឱកាសនេះផងដែរឯកឧត្តមរំស្នេហ៍តូសំសុនមេបញ្ជាការតំបន់បដិបត្តិការសឹកក្រុងកំពង់ធំក៏មានប្រសាសន៍ផ្ដាំផ្ញើឲ្យនាយទាហាន2រូបដែលកំពុងតែរក្សាព្យាបាលជំងឺសូមឲ្យពិសារថ្នាំតាមការបញ្ជារបស់គ្រូពេទ្យដើម្បីឲ្យបានឆាប់ជានិងជាសះស្បើយខេត្តកំពង់ធំខ្ញុំបុណ្ឌរថាធ្វើសេចក្តីរាយការណ៍